សើចលេងសំលេងខ្មោចបំពេកូនលើចុងឆេអណ្ដាតវាវែងម៉េះអូអណ្ដាតប៉ុណ្ណឹងមានអស់ចាស់ណាយើងទៅកន្លែងផាក់លូវយើងតវែងយ៉ាងហ្នឹងទៀតអត់ខ្លាចហ៎សក់វែងដល់ត្រឹមជង្គង់អូមានអស់ចាស់បើយើងទៅកន្លែងម៉ាដាមប៊ូទីហៅតវែងយ៉ាងហ្នឹងទៀតខ្មោចអស់តម្រេះក៏បានឡើងបំពេកូននៅលើចុងឈើម្ដងទៀតអត់បានទេដើរត្រង់មកទៅមុខពងៀតក្រោយសាក់ខ្មោចអេដាតបានមើលកលុកធ្លាក់លុកចុយយ៉ាក់ហេមើលម៉ែចុះទៅក្រោមតិចមើលវាថាសក់វាវែងជាងសក់ម៉ាក់ដាតវាវែងជាងដាតម៉ាក់ចេះបោះវាប៉ុណ្ណាវាហ៊ានចុំដល់តយ៉ាក់នោះម៉ាក់ចង់ទៅមើលតិចមើលម៉ាក់មានម៉ែយូរហើយសើចលេងក្តីសុខនិងសុភមង្គលជាមួយម៉ាកេងឡែន